កូនដែលកើតក្នុងម៉ោងមាសទាំង4នេះត្រូវបានកំណត់ថានឹងធំឡើងជាមនុស្សរីករាយនិងមានជីវិតដ៏អស្ចារ្យតាមហុងស៊ុយហោរាសាស្ត្រពេលវេលាកាលមានឥទ្ធិពលយ៉ាងខ្លាំងដល់ជីវិតមនុស្សខាងក្រោមនេះជាម៉ោងមាសទាំង4បើកូនកើតនៅពេលនេះនឹងមានជីវិតសុខសាន្តនិងមានសុភមង្គលពេញមួយជីវិតរបស់ពួកគេ1ទីរួចកើតចន្លោះពីម៉ោង1ដល់3អ្នកកើតនៅម៉ោងពោះពីម៉ោង1រសៀលដល់ម៉ោង3រសៀលមានជោគវាសនាល្អមិនត្រឹមតែប៉ុណ្ណោះថែមទាំងនាំលាភសំណាងដល់ឪពុកម្ដាយឲ្យកាន់តែប្រសើរឡើងម្យ៉ាងទៀតកូនដែលកើតនៅម៉ោងពោះក្រោយពីចេញទៅធ្វើការហើយពួកគេក៏នឹងទទួលបានសមិទ្ធផលជាច្រើនជួយឲ្យគ្រួសារមានជីវភាពធូរធារ2ពេលវេលាចាប់កំណត់ចាប់ពីម៉ោង7ដល់ម៉ោង9យប់ទីរួចដែលកើតនៅក្នុងពេលនេះត្រូវបានផ្កាយសំណាងនាំសំណាងទៅជាមួយកូនអស់ពេញមួយជីវិតដូច្នេះហើយអ្វីៗដែលទីរួចនេះធ្វើនឹងតែងតែរលូនល្អមិនត្រឹមតែជោគជ័យនៅក្នុងការសិក្សាប៉ុណ្ណោះទេថែមទាំងមានអាជីពការងាររីកចម្រើននិងសំណាងនៅពេលក្រោយថែមទៀតផងដោយសារតែវត្តមានរបស់ឌួងតារានេះសម្បីតែឪពុកម្ដាយក៏នឹងមានទ្រព្យសម្បត្តិស្ដុកស្ដម្ភដែរ3កុមារកើតនៅចន្លោះម៉ោង13ដល់ម៉ោង15រយៈពេលពីម៉ោង13ដល់ម៉ោង15គឺជាពេលវេលាដ៏ល្អដូច្នេះហើយមនុស្សដែលកើតនៅពេលនេះមិនត្រឹមតែត្រូវបានការពារដោយព្រះនៅក្នុងជីវិតប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាផុតពីអំពើអាក្រក់និងគ្រោះមហន្តរាយផងដែរពួកគេកើតមកមានសំណាងច្រើនហើយត្រូវបានមនុស្សជាច្រើនស្រឡាញ់នៅពេលដែលពួកគេធំឡើងហើយត្រូវបានគ្រប់គ្រងនិងទទួលបានការគ្រប់គ្រងនិងការជួយពីមនុស្សថ្លៃថ្នូរ4ទីរួចកើតពីម៉ោង9យប់ដល់ម៉ោង11យប់កុមារដែលកើតនៅពេលនេះនឹងពោពេញទៅដោយជីវិតរីករាយនិងភាពរស់រវើកតាមធម្មជាតិពួកគេតែងតែមានសុតិធនិយមនិងមានចិត្តសាទរមានទំនាក់ទំនងល្អជាមួយភេទផ្ទុយហើយតែងតែមានសំណាងពួកគេជាមនុស្សដែលតែងតែជួបសំណាងល្អអាជីពការងាររលូនល្អហើយអាចរស់នៅបានសម្បូរបែបដោយមិនពឹងលើអ្នកដទៃមិនត្រឹមតែការងាររបស់ពួកគេអំណោយផលប៉ុណ្ណោះទេអាពាហ៍ពិពាហ៍របស់ពួកគេក៏មានសុភមង្គលខ្លាំងហើយជីវិតនឹងមានតែសន្តិភាពនិងទ្រព្យសម្បត្តិស្ដុកស្ដម្ភ